តាមអ្នកតងអស់គ្នាមានដឹងទេថាមូលហេតុសំខាន់របស់អ្នកដែលធ្វើការងារប្រចាំมันអាចค,คลายទៅជាម្ចាស់អាជីវកម្មលើខ្លួនឯងបានតើមូលហេតុអ្វីតាមពិតទៅគឺពួកគាត់មិនមែនជាមនុស្សដែលគ្មានបាត់ពិសោតគ្មានចំណេះដឹងឬពួកគាត់មិនឆ្លាត គឺពួកគាត់អាចធ្វើជាម្ចាស់អាជីវកម្មដោយខ្លួនឯងបានក៏ប៉ុន្តែមូលហេតុដែលมันអាចធ្វើឲ្យគាត់คลายដែលជាម្ចាស់អាជីវកម្មបាននោះគឺគាត់គ្មាន mindset ជាម្ចាស់អាជីវកម្មដោយភាគច្រើនគឺមានផ្នត់គំនិតត្រឹមតែជាអ្នកធ្វើការយកប្រាក់ខែទៅវាបានធ្វើឲ្យមនុស្សជាឆ្លើនទាំងពួកគាត់មានចំណេះដឹងមានប័ណ្ណពិសោធន៍ មានអ្នកខ្លះទៀតគឺមានសមត្ថភាពมันធម្មតាតែពួកគាត់ទាំងអស់នោះក៏มันអាចធ្វើឲ្យជីវិតរបស់គាត់ទៅណាបានឆ្ងាយព្រោះថានៅពេលណាដែលយើងធ្វើការឲ្យក្រុមហ៊ុនយើងស៊ីប្រាក់ខែក៏កត់ថាខ្លួនក៏ជាអ្នកដែលស៊ីប្រាក់ខែហើយនៅពេលដែលធ្វើធ្វើបែបមនុស្សប្រាក់ខែហើយនៅពេលដែលមើលក៏មើលដោយមនុស្សប្រាក់ខែទៅផលិតផលដែលពួកគាត់ទទួលបាន ក៏ដូចមនុស្សប្រាក់ខែដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាកំពុងតែធ្វើការងារប្រចាំតែអ្នកទាំងអស់គ្នាចង់មានជីវកម្មជារបស់ខ្លួនឯងអ្នកទាំងអស់គ្នាត្រូវតែចាំទុកចរិតថានៅក្នុងថ្ងៃនេះមិនថាអ្នកទាំងអស់គ្នាស្ថិតនៅក្នុងស្ថានភាពអវ័យកដ ாய் ឬក៏ក្នុងតំណែងអវ័យកដ ாய் អ្នកទាំងអស់គ្នាត្រូវតែកិតដូចអ្នកធុរកិច្ចចាប់តាំងពីថ្ងៃនេះ សំណួរគឺថាតើកិត្តបែបអ្នកធុរកិច្ចនឹងកិតយ៉ាងដូចម្តេចសម្រាប់ខ្ញុំពីមុនក៏ធ្វើការងារប្រចាំ ខ្ញុំបដូរពីមនុស្សម្នាក់ដែលស៊ីតែប្រាក់ខែដែលប្រាក់ខែខ្ពស់បំផុតរបស់ខ្ញុំប្រហែលជាជាង1000ដុល្លារក៏ប៉ុន្តែខ្ញុំអាចបដូរខ្លួនឯងคล้ายទៅជាអ្នកធុរកិច្ចដែលអាចរកចំណូលច្រើនច្រើនបានក្នុងរយៈពេលត្រឹមតែ3ឆ្នាំប៉ុណ្ណោះខ្ញុំនឹងប្រាប់ពីភ្នត់គំនិតនៅពេលដែលយើងធ្វើការងារប្រចាំនៅក្នុងស្ថាប័នឬក្រមហ៊ុនអ្វីក៏ដោយយើងគុំកត់ថាខ្លួនយើងគឺជាបុគ្គលិកម្នាក់ដែលស៊ីតែប្រាក់ខែប៉ុណ្ណោះ អោយើងមកគិតបែបនេះថាខ្លួនយើងគឺជាអ្នកធុរកិច្ចក្រុមហ៊ុនដែលយើងទៅធ្វើការឲ្យគឺជាអធិធិជនយើងមិនមែនជាបុគ្គលិក ដែលទទួលប្រាក់ខែ500ឬក៏1000ដុល្លារក៏ប៉ុន្តែយើងកំពុងតែលក់នៅចំណេះដឹងលក់នៅសមត្ថភាពរបស់យើងដើម្បីឲ្យបានលទ្ធផលលក់ទៅឲ្យក្រុមហ៊ុនដែលយើងធ្វើការឲ្យខ្ញុំឧទាហរណ៍ថាយើងលក់ឲ្យក្រុមហ៊ុននៅក្នុងតម្លៃ500ដុល្លារក្នុងមួយខែគឺវាមិនសំខាន់ឡើយថាអ្នកទាំងអស់គ្នាគឺជាអ្នកណា ឲ្យរឿងដែរសំខាន់ថាតើអ្នកទាំងអស់គ្នាមើលខ្លួនឯងនឹងយ៉ាងដូចម្ដេចព្រោះទាំងអស់នោះវាជាអិទ្ធិពលទៅលើការកិតការធ្វើរួមទាំងសកម្មភាពផ្សេងផ្សេងរបស់អ្នកនៅពេលណាក៏ដោយដែលអ្នកគិតថាក្រុមហ៊ុនដែលអ្នកកំពុងធ្វើគឺជាម្ចាស់គឺជាអ្នកគ្រប់គ្រងរបស់អ្នក រួយធ្វើឲ្យអ្នកគិតថាប្រក្រខែដែលបានមកគឺដដាលដដាលដូច្នេះហើយក៏ត្រូវធ្វើការដូចដដាលដដាលដូចមុនតែនៅពេលណាក៏ដោយដែលអ្នកគិតថាក្រមហ៊ុនគឺជាអធិតីជនរបស់អ្នកនឹងធ្វើឲ្យអ្នកចង់ធ្វើការងារលឹះពីប្រក្រខែដែលអ្នកទទួលព្រោះអ្នកធុរកិច្ចចង់ឲ្យអធិតីជនរបស់គាត់បាននៅរបស់ល្អជានិច ហើយក៏ចង់ឲ្យអធិធិជនរបស់គាត់ទទួលបានយ៉ាងស័ក្តិសមចំពោះគុណតម្លៃដែលពួកគាត់ទទួលបានលើសពីលុយដែលចាយទៅទៀតសម្រាប់អ្នកតងគ្នាដែលមានភាពជាអ្នកធុរកិច្ចអ្នកក៏ត្រូវតែមើលថែតොមអធិធិជនរបស់អ្នកឲ្យបានល្អមិនថាមុននឹងលក់ហើយក៏ក្រោយលក់ក៏ដោយហើយនៅពេលដែលអ្នកតងគ្នាធ្វើបែបនេះរហូតដល់ថ្ងៃមួយ អធិទេជននឹងប្រោមទីញផលិតផលរបស់អ្នកនៅក្នុងដំណ ্লাই ដែលខ្ពស់ជាងមុនថែមទាំងគាត់ទៅប្រាប់មិត្តភ័ក្តិរបស់ពូគាត់ឲ្យមកទីញផលិតផលរបស់អ្នកថែមទៀតផងនឹងធ្វើឲ្យអ្នកកើតនូវផលិតផលបានកាន់តែច្រើនជាងមុនធ្វើឲ្យអ្នកទាំងនាងអាចរកចំណូលបានច្រើនជាងមុន ហើយក៏ធ្វើឲ្យជីវភាពរបស់អ្នកទាំងអស់គ្នាក៏កាន់តែធូរធារជាងមុនដូចជាមួយនឹងការធ្វើការងារអញ្ចឹងដែរអ្នកទាំងអស់គ្នាក៏ទទួលបាននៅប្រាក់ខែដែលច្រើនជាងមុននៅពេលណាដែលអ្នកធ្វើការងារបានល្អនៅក្នុងក្រុមហ៊ុនមួយมันថាមេរបស់អ្នកឬក៏ម្ចាស់ក្រុមហ៊ុនរបស់អ្នកនឹងតែងតែលើកសរសើរអ្នករហូតធ្វើឲ្យអ្នក តួលបានឱកាសល្អៗជាច្រើនចូលមកក្នុងជីវិតរបស់អ្នកបន្តែមទៀតដោយអ្នកពូលេនហៀរក៏គាត់បាននិយាយថាកាលដែលយើងធ្វើឲ្យច្រើនលើកពីអ្វីដែលអ្នកដតីរំពឹងតប់គឺយើងត្រូវតែ អនុវត្តទួលនីតិរបស់យើងឲ្យលើសពីចំនួនលុយដែលគេផ្ដល់ឲ្យយើងនៅពេលណាក៏ដោយដែលអ្នកទាំងអស់គ្នាលះបង់នៅក្នុងការធ្វើរឿងនោះយ៉ាងពេញទម្ភអ្នកទាំងអស់គ្នានឹងទទួលបាននូវលទ្ធផលឬក៏ផលតបស្នងត្រឡប់មកវិញ យ៉ rhyme. ាងសະសំទៅតាមអវ័យដែលអ្នកតងខ្ញុំចង់បាននៅពេលដែលអ្នកតងខ្ញុំបានលើបែបនេះអ្នកតងខ្ញុំអាចជាមានប្រយោជន៍ខ្លះចង់ចំទាស់នៅអវ័យដែលខ្ញុំបានអធិប្បាយអំបាញ់មិននេះអូហូវាมันអាចយកមកប្រើបាននៅស្រុកខ្មែររបស់យើងឯងពួកអីយើងធ្វើការកាន់យូរកាន់តែឆ្លើនប៉ុណ្ណាក៏ប្រាក់ខែក៏វាមិនសូវឆ្លើនដែរប្រហែលប្រហែលយើងធ្វើការងារលឿនហើយក៏ធ្វើការងារល្អថែមទាំងបន្ថែមការងារឲ្យយើងធ្វើថែមទៀតក៏ថាបានទេ ព្រោះមានតន្យស៊ីខ្សែលើដល់បើសិនជាអ្នកទាំងអស់គ្នាមានការគិតបែបនេះឲ្យអ្នកគ្រប់គ្រងនៅអារម្មណ៍របស់ខ្លួនឯងហើយទាញនៅអារម្មណ៍ការគិតអំបញ្ញមិញត្រឡប់មកវិញឲ្យបានលឿនបំផុតព្រោះអ្នកកំពុងតែមានការគិតជាមនុស្សប្រ ੱਖ ខែអ្នកទាំងអស់គ្នាសាសសម្បើសម័យហើយនឹងគិតឲ្យឃើញរូបភាពតាមខ្ញុំទៅទាំងអស់គ្នាខ្ញុំឧទាហរណ៍ថាថ្ងៃនេះអ្នកទាំងអស់គ្នាធ្វើការនៅសនថាគៀផ្នែក5 អ្នកអ្នកទាំងគ្នាគិតថាមនុស្សដែលចូលមកស្នាក់នៅនៅក្នុងសถาគមផ្នែក5គឺជាអធិទេជនបែបណាយើងច្បាស់ណាស់ថាអធិទេជនដែលមកកេងនៅក្នុងសถาគមផ្នែក5ក៏សុទ្ធតែជាអធិទេជនផ្នែក5ដូចគ្នាដែលពួកគាត់ជាទូតទៅគឺមានលุยច្រើននៅក្នុងការយកមកចាយ មួយបែបទៀតខ្ញុំឧទាហរណ៍ថាបើអ្នកទាំងអស់គ្នាទៅធ្វើការនៅក្នុងសន្តាគមផ្នែក2ថាតើមានអធិទេជនផ្នែក5មែនណាមកចាយលุยនៅក្នុងផ្នែក2ច្បាស់ណាស់ថាគ្មានផ្លូវនៅក្នុងការយកមកចាយបានឡើយព្រោះអធិទេជនដែលចូលមកឆ្នះនៅក្នុងសន្តាគមផ្នែក2 ក៏មានតែអតិធិជនផ្កាយ2ប៉ុណ្ណោះកម្លាំងទាញឬក៏កម្លាំងចាយលុយរបស់គាត់ក៏ລະដាប់ផ្កាយ2ដូចគ្នាហើយវាក៏មិនខុសពីមនុស្សភេច្រើនដែលធ្វើការងារប្រចាំហើយកិច្ចការងារដែលកំពុងធ្វើគឺបានត្រឹមតែផ្កាយ2ប៉ុណ្ណោះតែចង់ឲ្យម្ចាស់ក្រមហ៊ុនឬក៏ក្រុមហ៊ុនចាយលុយឲ្យລະដាប់ផ្កាយ5ហើយបើមិនជាអន់ជាងនឹងទៅទៀត អ្នកខ្លះគឺធ្វើការត្រឹមតែលំដាប់ផ្កាយ2ប៉ុណ្ណោះតែក៏មករឧអ៊ូរទាំថាខ្លួនឯងហ្នឹងគឺធ្វើការលំដាប់ផ្កាយ5ហើយក្រុមហ៊ុនចាយលុយឲ្យត្រឹមតែលំដាប់ផ្កាយ2ហើយក៏រឧអ៊ូនិយាយរាល់ថ្ងៃថាក្រុមហ៊ុនចាយលុយឲ្យតិចម៉េអង្កាលបានឡើងប្រាក់ខែហើយក្រុមហ៊ុននេះស៊ីខ្សែលើរហូតហ្មង បើសិនជាអ្នកទាំងអស់គ្នាសង្កេតឲ្យបានល្អគ្មានសន្តាគារផ្កាយ5ឯណាមកបញ្ចុះតម្លៃសម្រាប់អធិទេជនដែលគ្មានលុយចាយអ្នកណាដែលគ្មានលុយចាយនៅក្នុងសន្តាគារលំដាប់ផ្កាយ5គេក៏មិនអង្វដើម្បីឲ្យយើងមកគេងនៅសន្តាគារគេដែរព្រោះតួជាយ៉ាងណាក៏ដោយក៏នៅតែមានអធិទេជនដែលពេញចិត្តនៅក្នុងការចាយលុយឲ្យពួកគាត់នៅក្នុងលំដាប់ផ្កាយ5ដែរ យើងក៏មិនខោះអ ਵਾਈ ពីការធ្វើការងាររបស់យើងដែរបើមិនជាយើងធ្វើការងារលំដាប់ផ្កាយ5ចោះហើយអ ਵਾਈ យើងចាំបាច់ទៅអង្វក្រុមហ៊ុនលំដាប់ផ្កាយ2ធ្វើអ ਵਾਈ បើមិនជាអ្នកទាំងនោះគ្នាពូកាយពិតប្រកបនិងមានក្រុមហ៊ុនលំដាប់ផ្កាយ5នឹងចាយលុយឲ្យសមត្ថភាពរបស់អ្នកទាំងនោះគ្នាដែលមានសមត្ថភាពផ្កាយ5ដូចគ្នាអ្នកធ្វើការនៅក្នុងសាធារគារបែបណាអ្នកស្រោពាញអធិទេជនបែបនោះ វ <mí> ាមិនខ दोग दो <al> ុសគ្នាឡើយបើសិនជាអ្នកទាំងអស់គ្នាធ្វើការបែបណាអ្នកក៏ស្រូបទាញនៅមេឬក៏ម្ចាស់ក្រុមហ៊ុនបែបនោះដែរសម្រាប់មនុស្សដែលកិតបែបអ្នកធុរកិច្ចគឺជាមនុស្សដែលមានភាពជឿជាក់លើខ្លួនឯងខ្ពស់គាត់មើលឃើញថានៅពេលណាដែលពួកគាត់ទទួលបានការងារច្រើនវាគឺជារឿងដែលល្អសម្រាប់គាត់ព្រោះគាត់អាចអភិវឌ្ឍសមត្ថភាពរបស់គាត់ អូកានតែល្អប្រសើរជាងមុនអ្វីដែលសំខាន់គឺបន្តថែមនៅបត់ពីសោតឲ្យគាត់បានកាន់តែឆ្លើនទៅឆ្លើនទៅបើមិនជាមីឲ្យទៅធ្វើការនៅផ្នែកផ្សេងនៅជំនាញផ្សេងឲ្យអ្នកទាំងអស់គ្នាទទួលកិច្ចការងារនោះយ៉ាងមានសេចក្តីសុខព្រោះអ្នកទាំងអស់គ្នាកំពុងបានរៀននៅប្រព័ន្ធរបស់ក្រមហ៊ុនកាន់តែបានឆ្លើនជាងមុនទោះបីជាថ្ងៃនេះ កេសីខ្សែលើក៏ដោយការងារច្រើនជាងប្រាក់ខែក៏ដោយតែអវ័យដែលអ្នកបានមកដូចជាចំណេះដឹងបត់ពិសោធន៍ជំនាញឬ connection នឹងជាប់ជាមួយខ្លួនអ្នកជារៀងរហូតទោះបីជាអ្នកយកវាទៅប្រើការនៅឯណាឬក៏ទៅធ្វើអវ័យក៏ដោយអ្នកអាចយកវាទៅប្រើបានបញ្ញមួយជីវិតរបស់អ្នកបើសិនជាយើងគិតថាមេរបស់យើងมันយន្តធัวចាយលុយនៅអវ័យដែលយើងគិតថាទៀបជាងសមត្ថភាព របស់យើងអ្នកទាំងអស់គ្នាក៏មិនចាំបាច់ចាំខាវអ្វីដែរថោអ្នកទាំងអស់គ្នាអាចទៅធ្វើការនៅទីកន្លែងណាដែលគេពេញចិត្តនៅក្នុងការចាយឲ្យអ្នកទាំងអស់គ្នាច្រើនជាងមុនឬបើសិនជាយើងកឹតមួយបែបទៀតយើងគិតថាខ្លួនយើងមានសមត្ថភាពគ្រប់គ្រាន់ហើយនោះយើងក៏ចាញ់ទៅធ្វើ activities ដោយខ្លួនឯងទៅវាមើលទៅគឺមិនពិបាកអីឡើយតែបើសិនជាអ្នកអង្គុយតែបន្ទោសក្រុមហ៊ុន រអ៊ូរទ្វាំបានន័យថាអ្នកគ្មានភាពជាជាក់លើខ្លួនឯងអ வை ឡើយអ្នកក៏ជ្រើសរើសនៅក្នុងការបន្តុះមេរបស់អ្នកដើម្បីធ្វើឲ្យខ្លួនឯងមានភាពសុបាយចិត្តពីមួយថ្ងៃទៅមួយថ្ងៃកាលពីខ្ញុំធ្វើការងារប្រចាំខ្ញុំមានម듭ភ័ក្របែបនេះច្រើនមែនតាំងរអ៊ូរទ្វាំ ហើយនឹងនិយាយដើមមេពីមួយថ្ងៃទៅមួយថ្ងៃតែក៏ពួកគាត់មិនឃើញដាក់ពាកលាឈប់ដើម្បីទៅធ្វើការនៅកន្លែងផ្សេងមកដល់ពេលបច្ចុប្បន្នក៏កន្លងផុតទៅជាច្រើនឆ្នាំហើយក៏ខ្ញុំឃើញគាត់នៅតែធ្វើការដដែលដដែលហើយមានអ្នកខ្លះទៀតក៏នៅតែធ្វើការនៅក្រុមហ៊ុនដដែលហើយក៏នៅពេលដែលជួបគាត់ក៏និយាយដើមមេដដែលទោះបីជាកន្លងផុតទៅជាច្រើនឆ្នាំក៏ដោយក៏ជីវិតរបស់គាត់ มันអាច rich จម្រើនទៅណាបានគាត់ក៏នៅតែធ្វើការងារឲ្យក្រុមហ៊ុនដដែលហាក់បីដូចជាខ្លួនឯងជាប់អង្គប់ នៅក្នុងការរោគចំណូលកម្រិតមសុំចម្លើយគឺដដែលដោយខ្ញុំបាននិយាយអំបញ្មននេះបន្តិចគឺគាត់មានភ្នត់គុណិតជាមនុស្សប្រខែបើសិនជាអ្នកទាំងអស់គ្នាបានស្តាប់នៅវីដេអូមួយនេះដើម្បីក៏មកឲ្យអ្នកទាំងអស់គ្នាជួបនៅជោគវាសនាបែបនោះអ្នកទាំងអស់គ្នាត្រូវតែផ្លាស់ប្ដូរនូវភ្នត់គុណិតចាប់តាំងពីថ្ងៃនេះអ្នកទាំងអស់គ្នាត្រូវតែចាំឲ្យបានច្បាស់ថាមិនថាថ្ងៃនេះអ្នកកំពុងធ្វើការនៅក្នុងដំណိုင်းណាក៏ដោយ តែអ្នកទាំងអស់គ្នាត្រូវតែកាត់បែបអ្នកធុរកិច្ចចាប់តាំងពីថ្ងៃនេះគុំកាត់ថាក្រមហ៊ុនគឺជាមេរបស់អ្នកគឺជាម្ចាស់របស់អ្នកអ្នកទាំងអស់គ្នាត្រូវកាត់ថាក្រមហ៊ុនគឺជាអធិទេជនដែលអ្នកទាំងអស់គ្នាកំពុងតែលក់នៅចំណេះដឹងសមត្ថភាពផលិតផលឬក៏លក់នៅលទ្ធផលការងារទៅឲ្យគាត់ នៅពេលណាដែលអ្នកគិតបែបនេះនឹងធ្វើឲ្យអ្នកคลายទៅជាមនុស្សម្នាក់ដែលទទួលបានភាពជោគជ័យគ្រប់កិច្ចការងារដែលអ្នកធ្វើមិនត្រឹមតែប៉ុណ្្នឹងនឹងធ្វើឲ្យអ្នកទាំងអស់គ្នាคลายទៅជាម្ចាស់ធុរកិច្ចដែលខ្លួនឯងលឿនបំផុតបើបងប្អូនទាំងអស់គ្នាចូលចិត្តនៅចំណេះដឹងបែបនេះគ្រាន់តែបងប្អូនចុច like ចុច share ចុច subscribe ឬចុច add telegram របស់ខ្ញុំជារៀងរាល់ម៉ោង6ព្រឹក ខ្ញុំនឹងផ្សាយនៅចំណេះដឹងល្អៗបែបនេះទៅកាន់ទូរសាព្ទដៃរបស់បងប្អូនបងប្អូនអាចបងើកនៅចំណេះដឹងរបស់បងប្អូនជារឿងរាល់ប្រឹកមុនចេញទៅធ្វើការខ្ញុំវាសនា